សួស្តីលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់វិទ្យុជាតិកម្ពុជាទាំងអស់ជាទីមេត្រីស្ថិតក្នុងបរិយាកាសដ៏សែនរីករាយដែលប្រទេសជាតិទាំងមូលគ្របដណ្ដប់ដោយសុខសន្តិភាពនិងការអភិវឌ្ឍឥតឈប់ឈរក្រោមការដឹកនាំដ៏ឆ្លៀសវៃនិងប៉ិនប្រសប់របស់រាជរដ្ឋាភិបាលយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងស្ដាប់ល្ខោនយីកេវិទ្យុរឿងសុវណ្ណសាមដែលនិពន្ធតាមលំនាំបុរាណជាយីកេរឿងដោយព្រឹទ្ធនិពន្ធប្រាក់បូនដឹកនាំផលិតដោយឯកឧត្តមបណ្ឌិតអេងកេងឈុនប្រធាននាយកដ្ឋានផលិតកម្មវិធីវិទ្យុនិងដឹកនាំសម្ដែងដោយលោកដួងសុគាប្រធានការិយាល័យសិល្បៈបុរាណនៃអគ្គនាយកដ្ឋានវិទ្យុជាតិកម្ពុជាតួសម្ដែងនៅក្នុងរឿងនេះរួមមានផ្នែកបរោះសុវណ្ណសាមសម្ដែងដោយលោកច័ន្ទសុធីទុគលសម្ដែងដោយលោកសៀបសៀមព្រះអិនសម្ដែងដោយលោកប៉ាន់ខែមនុដង្ខៅកៅស្វានិងអាប៉ោងសម្ដែងដោយលោកគង់រដ្ឋាដង្ខៅភួងនិងទុនសោងសម្ដែងដោយលោកជាសុភិនតាព្រឹមសម្ដែងដោយលោកឡុងឆៃតាព្រីងសម្ដែងដោយលោកណាំសុធានាយខ្យងនិងបលយៈសម្ដែងដោយលោកដួងសុគានាយខ្ចៅសម្ដែងដោយលោកសានសុវណ្ណឌឿនពលដំណើររឿងដោយលោកច័ន្ទសុធីផ្នែកនារី1បារីកាសម្ដែងដោយអ្នកនាងសេងណាលីន2ទេពធីតាវសន្តរីសម្ដែងដោយអ្នកនាងពេជ្រថារី3យាយម៉ៅសម្ដែងដោយអ្នកនាងខុនសារិន4កូលីយ៉ាសម្ដែងដោយអ្នកនាងសុនចន្ទថន5កណោនិងទុនសាយសម្ដែងដោយអ្នកនាងសូស្រីមុំ6កណោនិងទុនសោងសម្ដែងដោយអ្នកនាងអៀងសំផស7នាងធីបកោព្រីសម្ដែងដោយអ្នកនាងរិនសុផារីផ្នែកភ្លេងលោកយុនប៊ុនទៀងកាន់ត្រអ៊ូលោកចាត់សំណាងកាន់ស្គរផ្នែកថតនិងបច្ចេកទេសសំឡេងថតសំឡេងដោយលោកហ៊ូតហ៊ូនកាត់តដោយឯកឧត្តមប្រាក់បូនបញ្ចូលសូរស័ព្ទដោយលោកដួងសុគីសូមរីករាយកំសាន្តភាគទី6ដូចតទៅអើណែក្មេងខ្មាំងចាលំអំអើព្រូតរៀបបាយមកមិនហៅមិនរកគិតនាំគ្នាលេងពោះអញនឹងពោះចាស់អើយមិនមែនពោះក្មេងទុកយូតាប្រេងចាក់ពោះអញធ្លាយវើយចាលំអំណែពុកវីឯងនេះមិនចោចរិតសោះលៀនស្រែកឮអស់ដល់ស្រុកនាយມັນព្រមខ្មាស់ញាតស្រែកពពាយនាយឲ្យគេមើងងាយខ្ញុំមិនជាណែលើកបាយមកចាចាអញ្ជើញពិសាបាយអើអូចអូចស្អីគេហ្នឹងស្អីគេហ្នឹងអូចមកហូបភៀវតាណាអស់ម្ដេចក៏សោះក៏ក្រោះដាក់ផ្អកបងត្រីហ្នឹងវាឯងគិតអាម៉េចយ៉ាងហ្នឹងយីឪវាឲ្យខ្ញុំគិតយ៉ាងម៉េចឯងមិនស្គាល់កូនស្រីយើងទេហេនេះហូបទៅក៏មាត់ប្រៃល្វីងជូចត់ត្រូវត្រមអត់ថ្មត់មើលទៅក្នុងលោក
មានមួយនឹងគត់បើមិនរំលត់តើត្រូវធ្វើអ្វីហើយអើអើអើម៉ែវាប្រាប់កូនផងសួរឆ្លើយឆ្លងឲ្យស្ដីណែប្រាប់រឿងពីអតីតមិនទៅស្ដីពេលឥឡូវខ្ញុំទៅមើលឯបឹងខំប្រៃប្រឹងតួនរដូវពេលត្រីកំពុងត្រូវខ្ជិលស្ងៀមនៅក្រែងខូចខាតទៅចង់ប្រញាប់វិលមានរមិលបែបសង្វានមើលខ្ចល់មេឃមិនស្អាតឆ្លាក់ឆ្លៀតឆ្លាតទៅក្រោយមុខរឿងកូនកំបារំមេមាសមុំខ្ញុំដាក់ទុកប្រងប្រាប់រឿងទៅមុខប្រងព្រៀមសុកមិនរញរាអើមិនអីទេម៉ែវាអញ្ចឹងខ្ញុំទៅហើយណាម៉ែវាណាចាអញ្ជើញអញ្ជើញចុះនេះចូលមកកូនកូនស្ដាប់ឮហើយម៉ែចង់ឲ្យឆ្លើយឲ្យតាន់ពេលាបើព្រមថាព្រមឆ្លើយទៅពំងាបើសិនពំជាកុំសង្ងំនៅចាស់ចាស់ម៉ែម៉ែអើយ
ស្រីបើសិនគ្មានប្តីពីបាក់ស្ដាប់រស់នៅសើកាយថៃចំណាប់ក៏សັບពុំល្អតសំដានកូនម៉ែបានកូនចេះដឹងម៉ែសប្បាយចំណេះនាំកាយឲ្យសុខសាន្តលក្ខណានាំឲ្យបានស្កាំងស្កានព្យាយាមនាំបានទ្រព្យសម្បូរសាធុសាធុសាធុល្អណាស់កូនមានម្ដាយកូនទៅសម្រាកចុះចែងគ្រប់កាយណែនាំបុតតែទោះទុកគលហាក់ដកស្លុតស្រយុតស្រយងចង់អនិច្ចាខ្ញុំឈ្មោះទុកគលរស់ក្នុងគ្រួសារអ្នកនេសាទមិនដែលខ្វះខាតព្រួយចិន្តាមានអ្នកភូមិផងជួយកិច្ចការមានលោកមេបាជាប្រមុខតែទោះចិត្តខ្ញុំពុំមានចង់ពុំមានចំណងចងក្រងទុកបំណងខ្ញុំពងពីមុនមុខចង់ជៀសផុតទុក្ខកម្មវេរាសំបត្តិសំបោអើងអ
ីអើយបងប្អូនអើយប្រុងស្រីអើយជួយសពកិច្ចអញ្ជើញអ្នកប្រុសទៅមើលត្រូវខុស
រូតរាប់ឲ្យហើយណែរៀបចំទុកដាក់កុំគិតកន្តើយល្ងាចបានជួស្បោយើងវិលត្រឡប់អូលោកពូមេការកិច្ចទាំងនេះណាខ្ញុំពុំប្រសពអូពុំមានជំនាញពុំដឹងគ្រប់ដប់មិនអីទេណាបងណាណាពុំចង់ជាប់កម្ពីវេរីណាលោកពូបាទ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 ណែអ្នកប្រុសបាទតែថ្ងៃនេះណាលោកអ្នកមេបាបង្គាប់បញ្ជាឲ្យអ្នកប្រុសជួសណែជំនួសមួយគ្រាបើអ្នកប្រុសរៀវារស់បាត់បងណែព្រោះមនុស្សទាំងឡាយមិនមែនគ្រប់កាយសុទ្ធតែស្មោះត្រង់មិនដល់យ៉ាងបាទបើមិននៅមើលមិនកែតម្រង់តិចតួចមិនចង់ណែរុះរយបងអស់ទៀតបាទពូមេការខ្ញុំយល់ហើយបាទអញ្ជើញអ្នកប្រុសអញ្ជើញអញ្ជើញលោកពូណែអ្នកប្រុសបាទអ្នកប្រុសឃើញទេវងសัตว์រំពេណែសើគ្មានចន្លោះហិចហើរចុះឡើងណែបានជាសម្រស់ធម្មជាតិអត់ទៅពេញចាំងស្រីបឹងណែបាទបាទនេះបញ្ជាក់ថាបឹងយើងសម្បូរត្រីបាទសបណាស់លោកពូបាទអ្នកប្រុសបាទអោប្រវឹកអណាអូនអើយកំចាត់
អូនណាអើយប្លន់សំបុកវិញអូនណាទីណណាយណាយអវាយទីណណាយណាយមើលសត្វអត់ត្រយងអូនអើយយំតតទីអវាយទីណណាយណាយអវាយទីណណាយណាយមើលសត្វអត់ត្រយងអូនអើយយំតតទីមណោណាអើយមើលមីអោក្រុំក្រមមណោណាអើយមើលមីអោអូនអើយពៀនពៀសំសាត់អោវ៉ាយោទីណណោយណោយអោវ៉ាយោទីណណោយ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 អោឈឿនអើយណោរ៉ាណោយណោយអោវ៉ាយោទីណណោយណោយអោវ៉ាយោទីណណោយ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 អើយអោឲ្យខ្លួនអើយភូមិថែងល្វីល្វឹងធម្មជាតិចែងចាស់ធម្មជាតិសុទ្ធតែម្ដងណាប្រុសណែព្រោះតែជីវិតទាំងមនុស្សទាំងសត្វកេងកៃបំបត្តិកាសភូមិជាសុខធំចែងកេងតូចតូចស៊ីអតូចនៅមិនស្រណុកចំណងចំណូលប្រមូលសម្រុកមានការវិតកកាត់សោកសង្រេងគ្មានក្តីមេត្តាបាត់អស់ករុណាទៀនស៊ីគ្នាឯងម្ដាយព្រាត់ពីកូនកាទុកចំបែងកំពៀពុំលែងចង់សងមកវិញអើយក្រៃណាព្រោះ
ប្រាលោកពូកុំចាប់ខ្ញុំកុំចាប់ខ្ញុំលោកពូ
អ្នកប្រុសកុំស្រាយកុំស្រាយអ្នកប្រុសរួចហើយរួចហើយណែណែអ្នកប្រុសអ្នកប្រុសឡើងគោកវិញអ្នកប្រុសបានហើយយើងត្រឡប់ទៅផ្ទះវិញអ្នកប្រុសអ្នកប្រុសអូយលោកហើយលោកពីបងហើយពួកយើងអូយច្បាស់ត្រូវផើងនៅពំជាមិនផុតពីនិនទាគ្រប់គ្នាពីអ្នកម្ចាស់ទេអាយរឿងនេះអ្នកមេការអ្នកមេការយ៉ាងម៉េចហើយអ្នកមេការណែខ្ញុំតវ៉ាដូចម្ដេចទៅនឹងជ្រះទៅលោកអឺលងងៀកនេះសុំទៅជ្រះក្រោយជម្រះក្តីវិលវិញណែជួយឆ្លើយគ្នាវិញណែជួយឆ្លើយគ្នាពីបងអាយអើយអាយអត់ទៅអីអានេះតើអត់ទៅជួយទេពេលត្រឡប់ទៅវិញខ្ញុំមិនដឹងយ៉ាងណាទេអ្នកបងអាយអ្នកបងជ្រាបសភាពការសែនទុកមនិញសែនតបប្រមល់សល់ទន្ទិញកល្យានដល់ដាច់ព្រំបញ្ហាចោលផ្ទះមួយថ្ងៃកើតហេតុចង្រៃអស់មួយបក្សាកូនប្រុសតែមួយមិនដូចមេបាតើធ្វើយ៉ាងណាទៅបោះស្រាយចាញ់បពាអ្នកបពាឯងឈួតឬជាទើបមកកន្ទិញរឿងខូចរឿងខាតកុំត្រឡប់វិញចាំបាច់កន្ទិញអីក៏ថ្នាក់ហ្នឹងណែណែម៉ែវាខ្ញុំឈួតឬជាមិនអាចមកដឹងរឿងខាតរឿងបងវាដល់ទៅម្លឹងតើឲ្យខ្ញុំខឹងទៅនឹងអ្នកណាហ្មាយវាឯងនេះគួរខឹងខ្លួនឯងតែមើលកូនបានល្អបាត់
នចាហេតុអីម៉ែវីបងលីរឿងទាំងប៉ុន្មានទុំលាក់លើប្រានលើខ្ញុំតែឯងឯងកាជាប់ប្រាណມັນខកខានត្រូវបាញ់បែរតែវាទៅរកស្អីបានមកឆីថ្ងៃនេះស្អែកអ្នកស្រុកគេនឹងស្រែកកូនទំពេកមកពីមេបាពេលនេះវាមិនតន់ថ្ងៃក្រោយក្រន់កុំអាថាដល់កូនមានគ្រួសារសពកិច្ចការវានឹងប្រាំងខ្ញុំខ្លាចខ្ញុំខ្លាចមកដូចមាត់ខ្ញុំប្រកាសរឿងកូនហ្នឹងសុបាយធ្វើមិនដឹងស្ដីឲ្យខឹងម៉ែញញឹមមកវាឯងដឹងដែរតើអីដឹងដឹងសត្វមួយមិនសម្លាប់ទូប្រើចាប់កុំសង្ឃឹមលើលោកគ្មានប្រៀបផ្ទឹមឲ្យសង្ឃឹមធ្វើមិនបានអើម៉ែវាណែណែណែបានហើយណាស់ហើយកុំគិតស្មុគរឿងទុកសុកទាំងប៉ុន្មានអំរែកធ្លាក់លើប្រាណមិនស្មោះខាងត្រូវតែរែកមែនហើយមែនហើយត្រូវតែរែកតែតែយ៉ាងម៉េចឥឡូវរឿងការវាក្រៃមិនជាវាប្រកែកម៉ែវាຕົកឲ្យខ្ញុំណាអាយពេលនេះទូចង់រែកມັນអត់ដែរណាម៉ែវាមែនហើយគួរតែប្រាប់ត្រូវត្រង់ត្រាប់តាមហោហែតើវាឆ្លើយឆ្លើយឆ្លើយយ៉ាងម៉េចដែរស្រួលយើងប្រែតាមហេតុការណ៍ណាឯងអឺអឺសាធុសាធុសាធុតែចុះឯងក៏សាធុឯងក៏ច្រើនដងម្លេះឯង
ឲ្យតបាតដូចមាត់ផងទៅចោអឯងនេះកំផ្លែងដែរតានោះវាមកហើយហើយឯងសួរវាមកចោះបានណែឯងនៅឲ្យស្ងៀមណាបាត់ម៉ែវាមកដល់ល្មមពុកម៉ែកាត់ព្រមហៅមកចរចាចង់ឲ្យកូនឆ្លើយនៅមុខមេបាព្រោះជាវាសនាអនាគតកូនពុកម៉ែរឿងអីសូមឆាប់ស្រដីខ្ញុំត្រាប់ដំបូនលើកលែងតែម្យ៉ាងសាងបាបនោះកូនកូនប្រាប់ថាសូនកូនឆ្លើយថាទេម៉ែវាអាម៉េចមិននិយាយទៅឯងម៉ែវាឯងនិយាយទៅរុញឲ្យតែគេហ្នឹងអ្នកកូនម្ដាយពុកម៉ែគិតថាកូនធំហើយណាធំប៉ិនឯងគេមិនចង់ឲ្យកូនមានស្ងួនទំនេរតើពុករិះរេរកគូគប់ឲ្យណាកូនម៉ែរឿងនេះកូនគិតថាគិតយ៉ាងម៉េចកូនលោកមេបាទុកថ្ងៃក្រោយកូននៅក្មេងខ្លាចធ្លោយសំដាស់ឲ្យក្រោយសំគិតណាម៉ែអើយកុំ
រឿងរកគូគប់ម៉ែលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីល្ខោនយីកេវិទ្យុរឿងសុវណ្ណសាមដែលលោកអ្នកនាងទើបបានស្ដាប់នៅពេលនេះសូមស្លេះតែប៉ុណ្ណេះសិនយើងខ្ញុំនឹងលើកយកមកផ្សាយជូនបន្តភាគបន្ទាប់នៅពេលក្រោយទៀតសូមអរគុណ